រាជៈសីហៈតំណាងក្សត្រាដែនដីខេមរាក្រុងកម្ពុជាជាសត្វមានឫទ្ធិដែលជួសំស័កក្រុងរាជបុរៈតាំងប្រសើរថ្លៃអដ្ឋាទាំងទ្វេតាំងត្រព្រះខ័នរាជៈសុខសានតជាអំណរដឹងគុណខ្ពង់ខ្ពស់ដល់ព្រះនគរក្សត្រាជំហរក្រុងរាជបុរីរាជសីគឺជាសត្វមានឫទ្ធិអំណាចខ្លាំងពូកែមានអានុភាពលើសត្វដតីដោយមើលឃើញដាច់ចេះរាជសីទើបព្រះមហាក្សត្រខ្មែរជ្រើសតាំងយកដាក់ក្នុងព្រះសង្ហានៃទង់ព្រះមហាក្សត្រនៃយើងតំណាងឲ្យព្រះអង្គក្សត្រារក្សាទឹកដីចំណែកគប់ភ្លើងកាន់ក្នុងដៃតំណាងឲ្យការរងចាំអស់រយៈពេល64ឆ្នាំក្នុងការធ្វើជាម្ចាស់ផ្ទះ SEA Games ឆ្នាំ2023ដោយលែកភ្លើងអគីជ័យក៏ត្រូវបានប្រទានដោយព្រះមហាក្សត្រនៃយើងជាមហាកិត្តិយសប្រសើរក្រៃលែងបំផុត